ប្រិយមិត្តជាទីមេត្រីចម្លែកមែនបើពស់មួយក្បាលចូលទៅសំងំក្នុងត្រចៀកស្ត្រីម្នាក់ហើយសូមបីគ្រូពេទ្យចាប់ទាញក៏អត់ព្រមចេញបាទបាទថ្មីថ្មីនេះវីដេអូឃ្លីបមួយបានធ្វើឲ្យមនុស្សជាច្រើនបាទស្លុតរន្ធត់និងភ្ញាក់ហើរយ៉ាងខ្លាំងបន្ទាប់ពីបានឃើញសត្វពស់មួយក្បាលបានចូលទៅក្នុងត្រចៀកស្ត្រីជនជាតិឥណ្ឌាម្នាក់ ហើយអ្វីដែលចម្លែកខ្លាំងនោះគឺវាពុំព្រមចេញមកក្រៅនោះឡើយបាទមកនៅក្នុងឃ្លីបដែលមានរយៈពេលជាង3នាទីបានបង្ហាញពស់មួយក្បាលកំពុងតែជាប់គាំងជ្រៅបាទនៅក្នុងត្រចៀករបស់ស្ត្រីម្នាក់ដោយវាសំងំដេកនៅទីនោះបាទគ្រូពេទ្យបានព្យាយាមយកពស់នោះចេញប៉ុន្តែការខិតខំទាំងអស់គឺឥតប្រយោជន៍ទេ បាទបាទយោងតាមNDTV វីដេអូនេះត្រូវបានគេបង្ហោះបាទដោយករណី Facebook មួយបាទដែលមានឈ្មោះថា Chandan Singh បាទ Chandan Singh ដែលបានដាក់ caption ជាភាសាឥណ្ឌាប្រែថាឪពុកចូលក្នុងរន្ធត្រជាបាទនឹងទាក់ទាញការចូលមើលយ៉ាងច្រើនបាទហើយនៅពេលផ្សាយឡើងវិញរបស់ NDTV ថ្ងៃទី 12 ខែកញ្ញាវីដេអូនេះមានអ្នកមើលច្រើនជាង 87k បាទបាទអត្តសញ្ញាណស្ត្រីរូបនេះមិនត្រូវបានគេបញ្ចេញឲ្យដឹងណឡើយទេបាទហើយប្រភពក៏មិនបានបញ្ជាក់ពីពេលវេលានិងទីតាំងបាទនៃឧបទ្វហេតុនោះទេបាទហើយឃ្លីបនេះបានបញ្ចប់ដោយមិនដឹងថាពស់នោះត្រូវបានគេយកចេញវិញឬក៏អត់នោះដែរ បានអញ្ចឹងគ្រាន់តែត្រឹមដឹងថាចូលទៅជាប៉ុន្តែការយកចេញវិញបានឬក៏អត់បាទអត់ទាន់ដឹងដែរបាទបាទមនុស្សជាច្រើនមានការភ្ញាក់ផ្អើលនិងភ័យខ្លាចបាទនៅពេលដែលមើលវីដេអូឃ្លីបនេះបាទប៉ុន្តែអ្នកខ្លះទៀតបានគិតថានេះគ្រាន់តែជាវីដេអូខ្លែងៗដើម្បីទាក់ទាញការចូលមើលតែប៉ុណ្ណោះបាទហេតុនេះពួកគេក៏បានស្នើឲ្យបង្ហោះវីដេអូទាំងមូលដើម្បីមើលពីរបៀបបាទដែលដាក់ពោះចូលត្រចៀកជនរងគ្រោះ បាទយោងតាមអង្គការសុខភាពពិភពលោកបាទសត្វពស់ខាំគឺបណ្ដាលឲ្យមនុស្សស្លាប់បាទប្រហែលជាបាទ81,000 បាទទៅ10,000 8,000ទៅដល់38,000ក្នុងមួយឆ្នាំ មកពុះក៏ជាសត្វដែលមានពឹសដល់គ្រោះថ្នាក់បំផុតមួយនៅលើភពផែនដីផងដែរបាទបាទអរគុណសម្រាប់ការចូលទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ក៏សូមជួយចុច Subscribe បណ្ដាញសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា